បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបាទសូមធ្វើការ live review នៅឡាន Nissan Navara មួយឆ្នាំ010ប្រភេទម៉ាស៊ីនម៉ាស៊ូតបាទមួយគ្រឿងទៀតហើយបាទទៅមកដល់ឃ្លាំងមកជូនដល់បងប្អូនបងប្អូនមានមិញទីចិត្តទីឆ្ងាយដល់អស់ដែលកំពុងតែស្វែងរកប្រភេទឡាន Nissan Navara ជាពិសេសចង់បានអាបែបសំចៃចឹងបងប្អូនទាំងគ្នាអាចពិចារណាជាមួយ Navara 010ពណ៌សដ៏ស្រស់ស្អាតមួយគ្រឿងនេះបានណាបាទតម្លៃដាក់សູ້ថ្លៃសមរម្យដែរហើយក៏មានការបង់រំលោះសិត 100% ផងដែរជាមួយនឹងធនាគារដៃគូបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ទិញចាប់ផ្ដើមអាជីវកម្មថ្មីថ្មីខ្វះលុយខ្វះកាក់អត់មានលុយគ្រប់ទិញលុយសុទ្ធទិញដាច់គាត់អាចធ្វើការបង់រំលោះបានបាទដោយងាយស្រួលទេបាទកុំឲ្យតែបងប្អូនខូចស៊ីវស៊ីចឹងបញ្ជាក់ជូនបងប្អូនណាបើសិនជាស៊ីវស៊ីបងប្អូនល្អការសិក្សាគឺងាយស្រួលទេតែ2ថ្ងៃ3ថ្ងៃដកឡានបានហើយបាទបើឯកសារគ្រប់តាមមួយថ្ងៃដកបាទហ្នឹងសម្រាប់ធនាគារដៃគូដែលសហការមួយក្លាំងយើងខ្ញុំគឺងាយស្រួលទេបងប្អូនណាបាទឯកសារសិក្សាហ្នឹងគឺមានអត្តញ្ញាណប័ណ្ណបរិវសារសម្បត្តិកំណើត3ធំធំជាគោលបាទបើអ្នករកស៊ីលក់ដូរមើលមុខរបរទៅបើអ្នកធ្វើការមើលតាមលក្ខខណ្ឌណាបងប្អូនហើយអ្នកនៅផ្ទះជួលក៏អាចទំលោះបានដែរបាទហើយយើងតំកាត់ចូលឡាន Highlander 02ម៉ាស៊ីន4ប៉ុង1នេះតំយកមកដល់ថ្មីដែរពងរៀបចំបោកសម្អាតប៉ូលាបាទអញ្ចឹងបងប្អូនយើងចង់បាន Highlander ណាបាទចង់ទំលោះឬក៏ទំលោះសតអីតាក់តមកលេខខ្ញុំ340 Smart Second Smartphone Telegram ក៏មាន3000នឹងដែរណាបាទហើយបើបងប្អូនចង់បានឡាន Pickup Tacoma មានពណ៌សប្រភេទ02ហើយនឹងពណ៌ទឹកប្រាក់03បាទប៉ុង2អូតូកាតាបាទតែកម៉ាហ្នឹងបងប្អូនណាទិញដាច់បងមលុះមលុះសុទ្ធបាន 100% ដូចគ្នាហើយវីដេអូនេះខ្ញុំឆ្លៀតហាយឡាយណាវរា010នេះសិនទៅបាទអញ្ចឹងបងប្អូនយើងតែគាត់ចង់បាន010បាទហើយម៉ាស៊ីនមិនសុទ្ធអាចចាណាណាវរាបានឡានដែលយើងយកមកយើងតលាជូនអត់មានបុកមានប៉ះកាត់តស្ងោររពាត់ណាបាទតលាជូនពុកម៉ែបងប្អូនអរគុណបាទឡានលេងជំនាញគុជលេងស្អាតផងសម្បកកង់ឯងនៅ 80% ទាំងអស់បាទ3-4គ្រាប់ហ្នឹងនៅកឡាចជ្រៅជ្រៅហ្មងបងប្អូនបាទយកទៅអត់ខាតពេលរៀបចំអីទៀតទេបាទពុនផ្លូវមួយឆ្នាំតែ 200,000 ទេ 200,000 រៀលទេមានឆ្នាំផលិត 2010 បាទរមមួយញ៉ែត MV បងប្អូនណាមើលទៅបាទឡានស្អាតហើយអស់បាទលេងមកផ្លែបាទហើយក្នុងឡានឯងក៏ដោយបងប្អូនអរគុណបាទមកលេងមញ៉េអេតរ៉យមកកាមេរ៉ាមកនិយាយរួមម៉ាស៊ីនបបលេខអីមកអែមក្នុងលឿងបងប្អូនអរគុណបាទក្នុងលឿងបាទឡាននៅមើលសាច់ឈាមវាបានស្អាតហើយមានបាញ់ឆ្នាំញ៉ៃញ៉ៃច្រើននិយាយរួមទឹកឆ្នាំជួបាញ់ខ្លះខ្លះតិចតួចតិចតួចបាទប្រភេទឡានណាដឹកអាជីវកម្មហ្នឹងវាធម្មតាបងប្អូនវាកលិតកលាអញ្ចឹងទៅគេបាញ់បហើខ្លះខ្លះណាបាទសំខាន់គឺវានៅមូលអត់មានប៉ះមានបុកនៅតម្រងសេនតម្រងដើមអញ្ចឹងណាបាទហ្នឹងហើយបាទហើយសម្បកកង់អីគេខ្ញុំបង្ហាញជូនបងប្អូនមើលបាទឡានវានៅកម្រិតមួយដែរស្អាតបាទហើយសាច់ដែកសាក់ស៊ីអីណាបាទពួកណាវណានេះមើលសាច់ដែកសាក់ស៊ីវាក្រាស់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 បោះបងបាទហើយលើកទឹកចិត្តបងប្អូនយើងដែរគាត់ជាអាជីវករអាជីវកម្មណាបាទសិនជាបងប្អូនកំពុងតែត្រូវការឡានយកទៅពង្រីកការដឹករស់ស៊ីដឹកតំណែងគ្រប់ប្រភេទហើយអត់មានលុយមានកាក់ខ្វះលុយខ្វះកាក់អញ្ចឹងណាមានលុយខ្លះដែរតែຕົកធ្វើដើមរស់ស៊ីបើទិញឡានអស់ទៅវាពិបាកអស់លុយអស់អីចឹងទៅ
បងប្អូនមានលក្ខខណ្ឌបង់រំលោះបានណាបាទរំលោះសុទ្ធ 100% ណាដោយមិនចាំបាច់មានលុយជ្រុំក៏បានដែរបាទហើយបងប្អូនគិតថាមានលុយជ្រុំ 1,000 2,000 តាមលទ្ធភាពទៅក៏អត់អីដែរបាទហើយបងប្អូនចង់បានតែកម៉ាយើងមាន03បាទ03ពណ៌តប្រាក់ម៉ាស៊ីន6ប៉ង់2កាបតា02ពណ៌សបាទ02ពណ៌សប៉ង់2អូតូកាបតាដូចគ្នាបាទទិញដាច់បងរំលោះសិត 100% បានដូចគ្នាណាបាទហើយ Highlander 02ម៉ាស៊ីន4ប៉ង់1បាទពណ៌សនេះដែលយើងទំយកបាទមកដល់ដែរអញ្ចឹងខ្ញុំនឹង live នៅវីដេអូក្រោយជូនបងប្អូនប្រិយមិត្តទាំងអស់គ្នាដើម្បីងាយស្រួលក្នុងការតាមដានមើលឡានទិញឡានជាមួយនឹងខ្ញុំបាទបាទអញ្ចឹងបងប្អូនប្រភេទឡាននេះយើងយកទៅដឹកបានលុយបាទយកទៅបានទាំងជិះគ្រួសារបានយកទៅដឹករ៉ូស៊ីណាបាទងាយស្រួលមែនតើខ្លះលេខវា2BC4611បាទខ្លះលេខបាទស្អាតល្អណាស់បាទមិនជើងក្រោមជើងអីនៅសណ្ដំស៊ីនមកវាមកបាទអត់មានវារូបគឺនៅហូរបស់វាពីរោងចក្រមកនៅស្អាតល្អបាទកង់4គ្រាប់ថ្មីថ្មីហើយទៅអស់ដូចខ្ញុំហើយអញ្ចឹងបាទយកទៅចាក់តាមសុទ្ធប្រើតែម្ដងបាទចាក់តាមសុទ្ធហើយបាទក្នុងឡាននេះគឺស្អាតដូចតែបងប្អូនឃើញអស់ហើយបាទទីតាំងឡាននៅភ្នំពេញណាបាទអញ្ចឹងបងប្អូនដល់គ្នាកុំភ្លេចជួយ like ជួយ share និងចុច like follow នៅក្នុង Facebook page ក្តីឬក្នុង channel YouTube ឬក៏ TikTok ក្តីណាបាទដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីបាទជាមួយនឹងខ្ញុំបាទជារៀងរាល់ថ្ងៃទៀតណាបាទអញ្ចឹងឡានគឺបញ្ជាក់ជូនបង្ហាញជាវីដេអូនេះជូនឲ្យអស់ហើយបងប្អូនដល់គ្នាមើលទៅគឺមិនខុសពីការ like ពេកទេណាបាទដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងឡានក៏មកតែបុកប៉ះកាត់តស្ងោដូពណ៌បាទអញ្ចឹងបើថាបាញ់ជួសបើហើអីតិចតួចគឺវាជារឿងធម្មតាអញ្ចឹងបាទបាទប្រភេទឡានដាក់ពីកាបហ្នឹងបាទជើងក្រោមជើងនេះគឺស្អាតបងប្អូនសាច់ដៃស័ក្តិស៊ីវាគឺវាប់វាប់ល្អមែនតើបាទពួកណាបារាហ្នឹងគឺវាជាប់ចំណាត់ថ្នាក់លេខ1ទៅលើសាច់ដៃស័ក្តិស៊ីបាទក្រោមនេះពួតក្រោមស្អាតខ្លាំងណាស់បាទចឹងរត់ឡើងបងប្អូនអរគ្នាណាបាទតន់ឡាននៅមានកុំຕົកពេលវេលាយូរណាបាទមកមុនបានមុនបាទមកក្រោយបានក្រោយទៀតបាទបាទនេះដៃខាងមុខប្លុកសិនបាទយើងមើលទៅអត់មានប៉ះនឹងបុកទេនៅស្អាតល្អបាទសិនសំណុំស៊ីនបាទនៅសំណុំស៊ីនរបស់វាសាន់ណាវរាហ្នឹងបាទហ្នឹងហើយអូខេបាទចឹងវីដេអូនេះខ្ញុំក៏មានប៉ុណ្្នឹងដែរហើយអរគុណច្រើនបងប្អូនអរគ្នាដែលតែងតែតាមដានគ្រប់ត្រជាមួយនឹងការមើលក្នុង channel របស់ខ្ញុំបាទឬក៏ Facebook page ឬក៏ TikTok ក្តីបាទសូមកុំភ្លេចជួយ like ជួយ share និងចុច subscribe ចុច follow ណាដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតហើយសម្រាប់បងប្អូនដែលចង់ប្រឹក្សានៃការបង់រំលោះឡានបងប្អូនអាចជជែកជាមួយខ្ញុំតាម Telegram ក៏បានឬក៏ chat ចូលតាម Facebook page មកដើម្បីសួរនាំបន្ថែមទៀតថាតើធ្វើម៉េចតើប្រាក់ចំណូលប៉ុណ្ណឹងប៉ឹងអាចឲ្យធនាគារផ្ដល់កម្ចីបានដែរអត់អូខេបងប្អូនទាំងគ្នាខ្ញុំនឹងជួយបងប្អូនបាទទៅតាមលទ្ធភាពជាក់ស្ដែងណាបាទហើយវីដេអូនេះខ្ញុំមានបណ្ដឹងអរគុណច្រើនជួបគ្នាមួយចំនៅវីដេអូក្រោយទៀតបាទបាយ